ជំពូក9រួចទ្រង់មានបន្ទូលទៅគេថាខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាក្នុងពួកអ្នកដែលឈរនៅទីនេះមានខ្លះមិនត្រូវភ្លក់សេចក្តីស្លាប់ដរាបដល់បានឃើញនគរព្រះមកទាំងមានព្រះចេស្តាកន្លង6ថ្ងៃមកទៀតព្រះយេស៊ូវទ្រង់យកពេត្រុសយ៉ាកុបនិងយ៉ូហានទៅជាមួយនាំឡើងទៅលើភ្នំខ្ពស់ដោយឡែកទ្រង់ក៏ផ្លាស់ប្រែនៅមុខអ្នកទាំងនោះព្រះពស់ទ្រង់ត្រឡប់ជាភ្លឺសស្គុះដូចហេមៈដល់ម្លេះបានជាគ្មានអ្នកប្រមោកណានៅផែនដីនេះដែលអាចនឹងប្រមោកឲ្យសរដូច្នោះបានឡើយនោះលោកអេលីយ៉ាព្រមទាំងលោកម៉ូសេបានលេចមកឲ្យឃើញកំពុងតែទូលនឹងព្រះយេស៊ូវរួចពេត្រុសទូលទៅទ្រង់ថាលោកគ្រូដែលយើងខ្ញុំនៅទីនេះបានល្អណាស់ហើយសូមឲ្យយើងខ្ញុំធ្វើត្រសាល3គឺមួយសម្រាប់លោកមួយសម្រាប់លោកម៉ូសេហើយមួយសម្រាប់លោកអេលីយ៉ានេះត្បិតគាត់មិនដឹងជាត្រូវនិយាយដោយម្ដេចទេពីព្រោះមានសក្តីស្ញែងខ្លាចទាំងអស់គ្នានោះមានពពកមកគ្របបាំងហើយមានឮសូរសំឡេងចេញពីពពកថានេះជាកូនស្ងួនភៀអញចូលស្ដាប់តាមចុះស្រាប់តែគេក្រឡេកមើលជុំវិញទៅឥតមានឃើញអ្នកណាទៀតសោះឃើញតែព្រះយេស៊ូវគង់ជាមួយប៉ុណ្ណោះកំពុងដែលចុះពីភ្នំមកនោះទ្រង់ហាមមិនឲ្យប្រាប់អ្នកណាពីការដែលបានឃើញនោះឡើយដរាបដល់កូនមនុស្សបានរស់ពីស្លាប់ឡើងវិញអ្នកទាំងនោះក៏រក្សាពាក្យនោះទុកតែនៅក្នុងពួកគេហើយសួរគ្នាទៅវិញទៅមកពីសេចក្តីរស់ពីស្លាប់ឡើងវិញជាយ៉ាងណាក៏ទូលសួរទ្រង់ថាចុះហេតុអ្វីបានជាពួកអាចារ្យប្រាប់ថាលោកអេលីយ៉ាត្រូវតែមកជាមុនទ្រង់មានបន្ទូលឆ្លើយថាលោកអេលីយ៉ាត្រូវមកមុនមែនដើម្បីនឹងតាំងការទាំងអស់ឡើងវិញប៉ុន្តែធ្វើដូចម្តេចបានជាមានសេចក្តីចែងទុកពីកូនមនុស្សថាលោកត្រូវរងទុកជាច្រើនព្រមទាំងត្រូវគេមើលងាយផងចំណែកលោកអេលីយ៉ានោះខ្ញុំប្រាប់អ្នករាល់គ្នាថាលោកបានមកហើយគេក៏បានប្រព្រឹត្តនឹងលោកតាមតែអំពើចិត្តដូចជាមានសេចក្តីចែងទុកពីលោកស្រាប់លោកបានមកដល់ពួកសិស្សហើយនោះទ្រង់ឃើញមានវងមនុស្សជាធំនៅពាត់គេជុំវិញក៏មានពួកអាចារ្យខ្លះកំពុងតែដេញដោលកាលវងមនុស្សបានឃើញទ្រង់ស្រាប់តែកើតមានសេចក្តីស្រឡាំងកាំងរួចរត់ទៅទទួលទ្រង់ដោយគោរពទ្រង់មានបន្ទូលសួរពួកអាចារ្យថាតើអ្នករាល់គ្នាជជែកពីរឿងអ្វីនឹងអ្នកទាំងនេះនោះមានម្នាក់ក្នុងវងមនុស្សទូលកាត់ឆ្លើយថាលោកគ្រូអើយខ្ញុំបាននាំកូនខ្ញុំមកឯលោកព្រោះវាមានអរិយគោចូលនៅកន្លែងណាដែលអរិយជន់វាម្ដងនោះក៏ធ្វើឲ្យវាប្រកាច់ជាខ្លាំងវាបែកពពុះមាត់ព្រមទាំងសង្កៀតថ្មិញហើយចេះតែហេវទៅខ្ញុំបានសូមពួកសិស្សលោកឲ្យដេញអរិយនោះដែរតែគេពុំអាចនឹងដេញចេញបានទេទ្រង់មានបន្ទូលឆ្លើយថាអោដំណរមនុស្សដែលមិនជឿអើយតើត្រូវឲ្យខ្ញុំនៅជាមួយនឹងអ្នករាល់គ្នាដល់កាលណាតើត្រូវឲ្យខ្ញុំទ្រាំនឹងអ្នករាល់គ្នាដល់កាលណាទៀតចូលនាំវាមកឲ្យខ្ញុំគេក៏នាំវាទៅកាលបានឃើញទ្រង់នោះស្រាប់តែអរិយជន់វាឲ្យប្រកាច់ដួលនៅនៀលនៅដីទាំងបែកពពុះមាត់ទ្រង់មានបន្ទូលសួរឪពុកថាវាបានឈឺដូច្នេះជាយូរប៉ុន្មានមកហើយគាត់ទូលឆ្លើយថាតាំងតែពីតូចមកជួនកាលក៏បោះវាទៅក្នុងភ្លើងក្នុងទឹកជាញយញយដើម្បីនឹងបំផ្លាញវាទៅប៉ុន្តែបើលោកអាចនឹងជួយបាននោះសូមអាណិតមេត្តាជួយយើងខ្ញុំផង
ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាបើអាចនឹងជឿបាននោះការទាំងអស់នឹងសម្រេចបានដល់អ្នកណាដែលជឿស្រាប់តែឪពុករបស់កូននោះក៏បន្លឺវាចាឡើងទាំងទឹកភ្នែកថាខ្ញុំជឿហើយលោកម្ចាស់អើយសូមជួយចំពោះសេចក្តីណាដែលខ្ញុំមិនជឿផងកាលព្រះយេស៊ូវឃើញមនុស្សសន្ធឹកកំពុងតែរត់មកនោះទ្រង់កំហែងទៅអារិយអាសោយថាណែអារិយគោថ្លង់អើយអញបង្គាប់ឲ្យឯងចេញពីវាទៅកុំឲ្យចូលវាទៀតឡើយវាក៏ស្រែកឡើងទាំងជន់ក្មេងនោះឲ្យប្រកាច់ជាខ្លាំងរួចក៏ចេញទៅក្មេងនោះត្រឡប់ដូចជាស្លាប់ដល់ម្លេះបានជាមនុស្សជាច្រើនបានថាវាស្លាប់ហើយប៉ុន្តែព្រះយេស៊ូវទ្រង់ចាប់ដៃលើកវាឡើងហើយវាក៏ក្រោកឈរលុះទ្រង់បានយាងចូលទៅក្នុងផ្ទះនោះពួកសិស្សទូលសួរទ្រង់ដោយឡែកថាហេតុអ្វីបានជាយើងខ្ញុំដេញអារិយនេះពុំបានទ្រង់មានបន្ទូលថាដែលនឹងដេញអារិយបែបយ៉ាងនេះបាននោះគឺដោយសារតែអធិដ្ឋានហើយនឹងតមទេកាលចេញពីទីនោះក៏យាងកាត់ស្រុកកាលីលេទៅហើយទ្រង់មិនចង់ឲ្យអ្នកណាដឹងសោះត្បិតទ្រង់កំពុងតែបង្រៀនពួកសិស្សថាកូនមនុស្សត្រូវបញ្ជូនទៅក្នុងកណ្ដាប់ដៃនៃមនុស្សលោកគេនឹងសម្លាប់លោករួចដល់3ថ្ងៃក្រោយដែលគេសម្លាប់នោះលោកនឹងរស់ឡើងវិញតែអ្នកទាំងនោះមិនបានយល់សេចក្តីនោះទេក៏ខ្លាចមិនហ៊ានទូលសួរទ្រង់ផងលុះទៅដល់កាពនឹមកាលកំពុងតែនៅក្នុងផ្ទះនោះទ្រង់មានបន្ទូលសួរពួកសិស្សថាតើរឿងអ្វីដែលអ្នករាល់គ្នាជជែកគ្នាតាមផ្លូវមកនោះតែគេនៅតែស្ងៀមពីព្រោះតាមផ្លូវគេបានជជែកគ្នាអំពីអ្នកណាដែលធំជាងទ្រង់ក៏គង់ចុះរួចហៅពួក12មកមានបន្ទូលថាបើអ្នកណាចង់ធ្វើជាលេខ1នោះត្រូវទៅចុងបង្អស់វិញហើយត្រូវបំរើគេទាំងអស់ដែរទ្រង់ក៏យកកូនតូចមួយដាក់នៅកណ្ដាលជំនុំរួចទ្រង់3វាមានបន្ទូលទៅគេថាអ្នកណាដែលទទួលកូនតូចមួយដូចជាកូននេះដោយនៅឈ្មោះខ្ញុំនោះក៏ឈ្មោះថាទទួលខ្ញុំហើយអ្នកណាដែលទទួលខ្ញុំនោះមិនមែនទទួលខ្ញុំទេគឺឈ្មោះថាទទួលព្រះដែលបានចាត់ឲ្យខ្ញុំមកវិញយ៉ូហានក៏ទូលទ្រង់ថាលោកគ្រូយើងខ្ញុំបានឃើញមនុស្សម្នាក់ដែលមិនដើរតាមយើងខ្ញុំគេកំពុងតែដេញអរិយដោយនៅឈ្មោះលោកហើយយើងខ្ញុំបានហាមឃាត់គេពីព្រោះគេមិនដើរជាមួយនឹងយើងខ្ញុំទេព្រះយេស៊ូវមានបន្ទូលថាគុំឃាត់គេឡើយត្បិតគ្មានអ្នកណាអាចនឹងធ្វើការឫទ្ធិបារមីដោយនៅឈ្មោះខ្ញុំរួចនិយាយអាក្រក់ពីខ្ញុំភ្លាមមួយរំពេចបានទេត្បិតអ្នកណាដែលមិនទាស់នឹងយើងនោះកាន់ខាងយើងវិញអ្នកណាដែលឲ្យទឹកមួយកែវទៅអ្នករាល់គ្នាផឹកដោយនៅឈ្មោះខ្ញុំដោយព្រោះអ្នករាល់គ្នាជារបស់ផងព្រះគ្រីស្ទនោះខ្ញុំប្រាប់ជាប្រកាសថាអ្នកនោះមិនបាត់រង្វាន់ខ្លួនឡើយតែអ្នកណាដែលធ្វើឲ្យកូនណាមួយដែលជឿដល់ខ្ញុំនេះរវៀតចិត្តចេញនោះបើគេយកថ្មត្បាល់កិនយ៉ាងធំចងកអ្នកនោះហើយទម្លាក់ចុះទៅក្នុងសមុទ្រយ៉ាងនោះមានប្រយោជន៍ដល់អ្នកនោះជាជាងបើដៃអ្នកនាំឲ្យគេរវៀតចិត្តនោះចុះកាត់វាចោលទៅស៊ូឲ្យអ្នកចូលទៅក្នុងជីវិតកំបុតដៃវិញជាជាងមានដៃទាំងពីរហើយធ្លាក់ទៅនរកនៅក្នុងភ្លើងដែលពន្លត់មិនបានជាកន្លែងដែលមានដង្កូវមិនដែលស្លាប់ហើយភ្លើងមិនដែលរលត់ឡើយបើជើងអ្នកនាំឲ្យគេរវៀតចិត្តនោះចូលកាត់វាចោលទៅស៊ូឲ្យអ្នកចូលទៅក្នុងជីវិត
កំបុតជើងវិញជាជាងមានជើងទាំងពីរហើយត្រូវបោះចោលទៅនរកនៅក្នុងភ្លើងដែលពន្លត់មិនបានជាកន្លែងដែលមានដង្កូវមិនដែលស្លាប់ហើយភ្លើងមិនដែលរលត់ឡើយហើយបើភ្នែកអ្នកនាំឲ្យគេរវាតចិត្តនោះចូលខ្វេះចោលទៅសួរឲ្យអ្នកចូលក្នុងនគរព្រះមានភ្នែកតែមួយជាជាងមានភ្នែកទាំងពីរហើយត្រូវបោះចោលទៅក្នុងភ្លើងនរកវិញជាកន្លែងដែលមានដង្កូវមិនដែលស្លាប់ហើយភ្លើងមិនដែលរលត់ឡើយត្បិតគ្រប់គ្នាត្រូវបំប្រៃនឹងភ្លើងហើយគ្រប់ទាំងយ៉ាញ់បូជាត្រូវបំប្រៃនឹងអំបិលអំបិលជារបស់ល្អតែបើបាត់ជាតិប្រៃហើយតើនឹងយកអ្វីដើម្បីធ្វើឲ្យប្រៃឡើងវិញបានដូច្នេះចូលឲ្យអ្នករាល់គ្នាមានអំបិលនៅក្នុងខ្លួនហើយនៅជាមួយគ្នាដោយមេត្រីចុះ